បាទសួស្តីបងប្អូនទាំងអស់គ្នាឥឡូវយើងមកទស្សនាប្រាសាទភាសប្រាសាទភាសនេះស្ថិតនៅក្នុងវត្តភាសនៅក្នុងស្រុកស្វាយជ័យដែរឃុំភាសបាទនេះប្រាសាទភាសប៉ុន្តែមានលីប្រាសាទបុរាណខ្មែរសម័យព្រហ្មញ្ញសាសនាប៉ុន្តែមានលីលំរចនាបថពុទ្ធសាសនានេះប្រាសាទភាសប្រាសាទភាសនេះគឺប្រាសាទមួយរៀងប្រាសាទតូលមានតែមួយមកប្រាង្គប៉ុន្តែបងប្អូនមើលបាក់បែកអស់ហើយនេះថ្មធ្លាក់មកហើយអានេះប្រហែលដោយសារការកោះកកាយរោវត្ថុបុរាណយើងបាក់បែកអស់លីងមើលប្រាសាទថ្មគឺនៅទាំងអស់នេះថ្មប្រាសាទនៅទាំងអស់នេះគឺជាប្រាសាទភាសនៅក្នុងវត្តភាសនៅស្រុកស្វាយជ័យខេត្តបន្ទាយមានជ័យបាក់បែកអស់លីងប្រាង្គទួលមួយនៅលើទួលបុរាណប៉ុន្តែបច្ចុប្បន្នបាក់បែកអស់លីងនេះផ្នែកកណ្ដាលនៃប្រាសាទភាសបាទសិនជាមានការអភិរក្សការជួសជុលប្រាសាទនេះអាចជួសជុលឡើងវិញបានដោយសារថ្មគឺនៅទ្រង់ទ្រាយទាំងអស់តែដូចអត់ឃើញមានក្បាច់ចម្លាក់អីឥឡូវយើងដើរមើលមកជុំសិនមើលនេះឡើយនេះមានក្បាច់ចម្លាក់នេះតែមានការលំបាក់បែកអស់ថ្មធ្លាក់រប៉ាត់រប៉ាយពេញនេះឯងលំបាក់អស់ឯថ្មនោះរកលតែនឹងធ្លាក់មកទៀតទេនោះប៉ុន្តែការសកត់គ្នាទៅវាអាចមានទម្ងន់សង្កត់បន្ទប់គ្នាអូតនេះប្រហែលជាមានការដាប់អីនេះដាប់កោះអីនេះមានក្បាច់តើនេះក្បាច់នេះមានក្បាច់ឯងហើយនេះក៏មានក្បាច់ដែរនេះមានក្បាច់តើនេះស្នាមក្បាច់ដាប់ចូលគ្នាប៉ុន្តែថ្មផ្សេងគ្នានេះដំណាប់ថ្មផ្សេងគ្នានេះមិនប្រេះទេនេះថ្មផ្សេងគ្នាតែគេយកមកដាប់ចូលគ្នាតែខាងលើនេះថ្មសាច់តែមួយបាក់បែកអស់លីងនៅក្នុងវត្តភាសនៅគេហៅវត្តភាសវត្តអីគេមិញអត់បានមើលដែរហៅតែវត្តភាសមានដើមឈើដើមពោនេះដើមពោនឹងធំដើមពោនៅពីលើយ៉ាមានក្បាច់តែនេះខាងនេះអូនេះមានរូបនេះរូបចម្លាក់អីនេះដូចជានរសិង្ហនេះរូបនរសិង្ហខ្លួនមនុស្សក្បាលសិង្ហគេហៅនរសិង្ហខ្លួនមនុស្សក្បាលសិង្ហនេះក៏មានក្បាច់ចម្លាក់ដែរនេះដូចជាសត្វមកឬអីនេះអូនេះចម្លាក់អប្សរានេះមានអប្សរាតែឆ
บมุกแฉบหมดอ๋อยนี่อัปสรานี่อัปสรานี่กบาลีคลูนดองคลูนอ่ะนี่เชิงสมปุดแต่นี่ระเลยดัดบัดให้แฉบมุกบัดให้phải chỉ đập vô nè tao nói phải chỉ đập với nè làm đập vô hay ní cái này để đồn ta đập á đập rồi áp sara nè đập chậm lạ áp sara đặt ở linh đi thuê bên chào thuê bên chào thuê bên chàoนี่โดยจิมละปูให้บางเคยนี่เมนนี่อันนี้โดยจิปูให้อันนี้กระปมชูกเนี่ยกระปมชูกนี่ตะเบาะชูกจิมละตะเบาะชูกนี่จิมละกระปมชูกอ่ะปราสาทเพียงในจุ่มไปนี่มีกระสันตึกโน่ก็น้องกระสันตึกไอ้หนูกระสันตึกวันท้ายมีดอกกาชูกดอกไอ้อ๋อให้มันกระสันตึกมาจุ่มนี่ถึงอ๋อแต่นี่กระสันได้แต่ครั้งนี้แต่ขนมท่านไหนขังไกลในวอดtớiดูจะมีการสดาการไอ้ทุสเปียนถัดอีกจังอะน้องก็สันตึกอะนี่ก็สันตึกนั่นเป็นสันตึกปัจจุบันสันตึกโบราณนะจังตีนี้คือจะตัวโบราณได้โดนตาขมายเยอะโลกวันก่อสร้างปราสาทในตีนี้นี่เดี่ยวนี่กบาลเดี่ยcòn khởi nhiên địa đi các bạn mà khăn hết bầy chẳng địa đi các bạn của mùi đấy địa nó men chấm lạ bạch bón đó chấm lạ sol vì kê đồn ta dương rọp rồi rọp pòn năm mà hai trongประสาทนี้มันดังทางก่อสร้างศตวรรษที่ประมาณได้เบื่ออายุก้ามันติดนำได้แต่รูปจำละอันนี้จะรูปละสมัยเก่าด้วยเนี่ยอันนี้ดาวโปดอกยังท่อมมวยในแนวหนึ่งบริเวณปราสาทเพียนี่vàสมอกุลบองโอนได้จำนายเปเวลีตัวสนาวิดีโอบอกขยมสไลปีอมปีปราสาทเพียแต่สถานในขนมสกสไวเจกในขายบันตีมินเจบ่าบองโอนเรามีนักการมินเปลอาชลิดหมอเล่งหรือหมอตัวสนาขนมเจตนามวยเลิกสตุยดำไลบาบทอเชียดเยื่อบ่าอกุลการทัวร์วิดีโอบอกขยมในเป็นนี่บานเชียนดอตีเป็นจอบไว้สมองโอนรองจำตัวสนานั้นตามด้านในวิดีโอกลาวๆติดสมองก้นสมจิมเรียบรีบาน